ជំរាបសួរក៏ដូចសួស្តីទៅកាន់ពុកម៉ែបងប្អូនអរគ្នាដែលនិយមតាមដានហ្គេមអាយយើងនេះ។ ឥឡូវនេះយើងจะដាក់កាបញ្ចូលលេងហ្គេមអាយភាសាទៀតហើយ។ ហ្គេមអាយនេះគឺជាហ្គេមអាយទៅ update ថ្មីអ្នកទាំងអស់គ្នាដែលអត់បានចូលមើលភាគ1ភាគ2ភាគ3ភាគ4ដល់ភាគ5ទេ ក៏សូមមកចូលមើល។ ឥឡូវនេះចូលមកគឺយើងមិនធ្វើអីទេ មានតែថងប្រាក់នឹងឯងអ្នកទាំងអស់គ្នា ហើយយកថងប្រាក់ថងអីដើម្បីយកជ័យជំនះអ្នកទាំងអស់គ្នា។ ហើយបងខ្ញុំគឺវាស្រែកញ៉ៃញ៉ៃវ៉ៃចង់ស្រែកញ៉ៃញ៉ៃអីណា ដល់ពេលនេះយកអាណាយកអីមក។ season នេះគឺវារៀងច្បាស់ជាងមុនដូច season នោះទេម៉ែអើយ។ ហើយឥឡូវនេះខ្ញុំจะដើមធ្វើការចូលមកកាន់បន្ទប់នេះទៅដើរប្រមូលថងប្រាក់ថងអីដើម្បីយកជ័យជំនះ។ ចំថងប្រាក់មួយបានកាក់ម៉ានវ៉ៃអញនេះតិច ថងប្រាក់នោះមានកាក់ច្រើននៅអ្នកទាំងអស់គ្នាសាកសម័យមើល។ ឥឡូវនេះខ្ញុំចាប់ដើមធ្វើការមកអួយស្ដែងស្ដែងអឺជារត់ជប់ទប់នេះទួននៅពីមុខអ្នកទាំងអស់គ្នាអើយ។ ខ្មោចនៃ season នេះគឺវាអត់សាហាវដូច season មុនមកអើយ នឹងសាហាវហ្មងអ្នកទាំងអស់គ្នា។ ឥឡូវយកភ្នែកយកអីមក ភ្នែកម៉ាសាតតាសាយ៉ាសាតជុំម៉ាសាតអើយ។ ឥឡូវយកបន្ទុំនេះមួយទៀតមក មានថងប្រាក់ប្រមាណអញយកទាំងអស់ ដោយសារអញគឺជាចៅចៅ មិនមែនលួចលុបលុំទេ គឺស្រាវជ្រាវផ្ទះនេះទៀត។ អញជឿអញជឿមិញយើងមើលទៅខ្មោចនឹងចង់មកក្រោម ជាមើលដេញទៀតឡើយខ្មោចនេះ អឺដេញទៀតដែរ។ ចៅខ្ចុយកុំតាមអញ កុំតាមអញអើយ កុំតាម កុំតាម មីវ៉ៃចៅខ្ចុយប្រាប់តែកុំឲ្យតាម នៅរឿងតាម។ ឥឡូវរត់ចូលហួសទៀតអ្នកទាំងអស់គ្នាអើយ រត់ចូលនោះ។ ឥឡូវនេះចាប់ដើមធ្វើការយកថងប្រាក់ថងអីមក ហើយខ្ញុំចាប់ដើមធ្វើការនេះអីចឹងនេះ យកអាហ្នឹងអីចឹងអ្នកទាំងអស់គ្នា យកថងប្រាក់ថងអីលេងអីចឹងអ្នកទាំងអស់គ្នា រលែងចោលហ្នឹង ចោលហ្នឹងជុំម៉ែអើយ អាចោលហ្នឹងឬសំបីតានេះថងប្រាក់ថងអីវាដាក់ក្លុកលីបោះចោលចុយវ៉ៃចាប់មែន។ អញចុយនៅលើនេះមានមួយទៀត ចុយម៉ែបកែដាក់មែនណា ក្អាបនេះអត់មានដៃផង ចេះទុកថងប្រាក់កើតដែរ អញអត់ជឿសិសិតថារឿងអាបហ្នឹងគេភ្លើងឆេះទីហើយ ចេះតែនេះតែឆេះគឺឆេះអស់ប្រាក់ហើយ មានថងនឹងមកពីណា? អេអត់ចូលថងអីអើយ ខ្មោចដេញឯណាអើយ ចត់ច្រកឌឿនមួយមើល កុំចាប់ទៅ កុំតាមអញ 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 កុំតាមរត់មកដល់នេះ ពួយអញឌីដើរវៀងទៀត ចោលកចុយនេះហ៊ានសាហាវហ្មងណាទាំងអស់គ្នាអើយ ដាញ់ទៀតហើយ។ ជិះតែខ្មោចនេះវាអត់សូវតប៉ែដូចខ្មោចមុនឯ ជាប់ជាងអីណា ជាសូវតប៉ែដូចអាខ្មោចមុន បាក់ខ្មោចវិញតប៉ែណាអ្នកទាំងអស់គ្នាអើយ។ ឥឡូវខ្ញុំចាប់ដើមធ្វើការចុចនេះចូលកន្លែងនេះ ហើយតទៀតចូលកន្លែងមើលក្នុងប្រកួត អាចនេះអត់មានទេ ដោយសារខ្ញុំរើសវគ្គមុនគឺវារៀងប្រឡាក់អាចអីចឹងអ្នកទាំងអស់គ្នា។ ឥឡូវយកមកហើយ បន្ទាប់មកទៀតខ្ញុំចាប់ដើមធ្វើការយកមកដាក់ចុចមើលអ្នកទាំងអស់គ្នា អ៊ីចុចអត់ទៅ ហើយបន្ទាប់មកទៀតបានភ្នែកមួយ បន្ទាប់មកទៀតចេញមកចូលផ្លុកមួយទៀតមកអ្នកទាំងអស់គ្នា។ ឥឡូវខ្ញុំចាប់ដើមធ្វើការយកនេះមើលវែង ហើយចេញមកជួយម៉ែថងប្រាក់ច្រើនម៉ែអើយ ស្ទថងហ្មងណាទាំងអស់គ្នា ទុកថងក្នុងទូអីទៅរៀងក្រាន់ជឿបន្តិច បើក្នុងនោះម៉ែអើយចិត្តទុកហ្មង។ ហើយឥឡូវនេះខ្ញុំចាប់ដើមធ្វើការចេញមកមើលពួកអានេះមក យកមួយមកអ្នកទាំងអស់គ្នាអើយ គេទៅគឺខ្ញុំយកមួយជុំចត់មួយមកអើយ បានថងមួយទៀត អឺគ្រប់បាត់អ្នកទាំងអស់គ្នា ចុះមកជាថ្ងៃចុចចូលទៅអីទីចុកចុយ។ ឥឡូវខ្ញុំចិត្តអានអ៊ុយនៅក្រោមឡើយចិត្តឡើងមកហើយ ហើយអ្នកទាំងអស់គ្នាដែលមកក្រៅក៏សូមជួយចុច Subscribe ចុច Like និងជួយ Share វីដេអូនេះម្នាក់មួយ ហើយជួយ Comment នៅខាងក្រោមនេះពីខ្ញុំបាទសីសីហា ពីខ្ញុំបាទសីហា។ ចូលផ្លុកមកអរគុណអ្នកទាំងអស់គ្នាដែលបានទស្សនាវីដេអូនេះទៅចុចជួយចុច Subscribe ជួយចុច Like ពីខ្ញុំបាទសីហា bye bye។